តែបើសម្រាប់អាត្មាដែលជាអ្នកបួសហើយយើងសិក្សាទៅតាមធម៌ព្រះអង្គសិក្សាពីលក្ខណៈគេហៅថាចរិតរបស់មនុស្សខ្សែគប់តាមមួយថ្ងៃឬពីរថ្ងៃស្ដាប់ការនិយាយយើងដឹងថាគោលបំណងនិងចរិតលឹករឹកពៀនអាហ្នឹងចូលចិត្តអ្វីហើយចង់បានអ្វីហើយនិយាយជាមួយយើងក្នុងវត្ថុបំណងអ្វីអាហ្នឹងមិនមែនអួតទេហ៊ានថាអញ្ចឹងហ្មងញាតិញោមញាតិញោមចរិតមិនប្រមាណចរិតរបស់ព្រះអង្គសំដែងមិន6អីចឹងឯងញោមប្រុសអ្នកធ្លាប់បួសរាគៈចរិតហ្នឹងមនុស្សអាម៉េចតោសៈចរិតហ្នឹងអាម៉េចមោហៈចរិតហ្នឹងអាម៉េចមិនអញ្ចឹងឯងញោមហ៎ចាំមើលថ្ងៃក្រោយចាំទេសឲ្យស្ដាប់បើហេអត់ទេអត់ប្រាប់ទេមិនទេសរឿងហ្នឹងទេមកទេសរឿងនេះទេខ្ជិលហ่ะខ្លាចទេសអស់ថ្ងៃក្រោយបានអីរកស៊ីទៀតប៉ុន្តែនិយាយតែមួយថ្ងៃប្រស្រ័យតែមួយថ្ងៃដឹងថាសម្ដីគាត់ចង់និយាយពីរឿងអីមែនទេញាតិញោមដឹងណាញោមពាក្យសម្ដីគេថាម៉េចភាសាខ្មែរសម្ដីសជាតិដែលលើហ៎សម្ដីសជាតិមាយាទសតកូលឬថាមាយាទសពូជសម្ដីសហ្នឹងបានន័យថាបង្ហាញសជាតិហ្នឹងសនិយាយសជាតិគឺដឹងពីចរិតលក្ខណៈនៃការកើតមកនិងការប្រព្រឹត្តរាល់ថ្ងៃឃើញទេញាតិញោមមាយាទសពូជក៏មាយាទគេដឹងដល់ពូជសុំទោសណាហ្នឹងនិយាយតាមបុរាណទេណាញោមចឹងខ្មែរយើងបើគេមើលឃើញចរិតរឹកពីលក្ខណៈគេដឹងនោះដល់ជាតិនឹងជាតិអីហើយនោះមែនទេញោមឬមួយទៀតភាសាខ្មែរបុរាណលោកថាសម្ដីជាឯកលេខជាតោអសរជាត្រីអានិយាយហ្នឹងគឺជាឯកឯកហ្នឹងមានន័យថាមួយចឹងអាពាក្យសម្ដីនិយាយគឺគេដឹងមកជាលេខ1ឬមួយទៀតគេហៅថាមនុស្សយកសម្ដីដំរីយកភ្លុកខ្មែរចងក្រងទុកជាពាក្យប្រដៅនាងនួនក្លឹមក្នុងឫស្សីក្លឹមក្រៅក្លឹមមនុស្សសំដៅត្រង់និយាយពិតហ្នឹងមកបើនិយាយអត់ពិតអត់ក្លឹមទេមែនចឹងឯងញោមស្ទឹងជ្រៅញោមចឹងសម្ដីសំខាន់ណាស់ដឹងល្អមិនល្អតែមួយថ្ងៃពីរថ្ងៃដឹងហើយដឹងថាវត្ថុបំណងរបស់គាត់និយាយក្នុងន័យដូចម្ដេចហើយមែនចឹងឯងញោមដូចទេសនាណាទេសនាស្ដាប់ព្រោះអង្គណាក៏ដោយអាត្មាប្រាប់ពីវិធីស្ដាប់លោកទេសព្រោះតែចាប់ផ្ដើមទេសគេមានប្រធានបទក្នុងប្រធានបទតណានិយាយលិចក៏ដោយកើតក៏ដោយជើងក៏ដោយត្បូងក៏ដោយចង់បញ្ចប់គឺនៅប្រធានបទហ្នឹងដដែលធរហ្នឹងព្រោះហើយហើយតែចាប់ផ្ដើមរកក្បាលមិនឃើញកតុយមិនឃើញអេវ៉ាំងក៏មិនឃើញអាហ្នឹងដឹងស្ដាប់ថាម៉េចទេញោមធ្លាប់រៀនតែងសេចក្តីដឹងហ្នឹងមែនទេញោមទេសនាដូចតែតែងសេចក្តីអញ្ចឹងញោមណាធ្លាប់រៀនភាសាខ្មែរដឹងហើយដូចគ្នាអញ្ចឹងតែតែងសេចក្តីគេមានប្រធានមួយហើយក្នុងប្រធានហ្នឹងគេមានសេចក្តីផ្ដើមគេមានសេចក្តីផ្ដើមហ្នឹងគេមានតួសេចក្តីហើយគេមានតួសេចក្តីគេមានសេចក្តីបញ្ចប់ហ្នឹងណាញោមវាមិនខុសគ្នាទេដូចតែគ្នាហ្នឹងអញ្ចឹងបានអាត្មាធ្លាប់រៀនជាមួយគ្រូគាត់ប្រាប់គាត់ថាចង់ដឹងអត្ថន័យនៃសាច់រឿងហ្នឹងស្ដាប់តួសេចក្តីនិងដើមសេចក្តីនិងកដាសេចក្តីរឿងហ្នឹងព្រោះហើយញោមអើយញោមធ្លាប់ស្ដាប់អាត្មាទេសរឿងហ៎មកកណោសើរឿងមកកណោហើយដល់ពេលអញ្ចឹងញោមអូយដេចគុណឯងមិនប្រកែចាំម៉ែអត់ទេមកពីយើងដឹងរឿងហ្នឹងហ្មងណាយើងអានប្រើអារម្មណ៍តែម្ដងឯងរឿង10ស្លឹកក៏ដោយ20ស្លឹកក៏ដោយប្រវត្តិព្រះថេរៈខ្លះមានច្រើនទំព័រសឹងមួយក្បាលញោមរឿងណាមកប្រវត្តិលោកហ្នឹងអានចប់តែយើងត្រូវដើរតួនៅក្នុងហ្នឹងដូចយើងអ្នកសារព័ត៌មាននៅក្នុងសាច់រឿងហ្នឹងតាមថតចឹងតាមថតព្រះសិរីបុត្រចឹងព្រះសិរីបុត្រចេញទៅណាយើងតាមថតនៅហ្នឹងឃើញទេព្រះសិរីបុត្រមានបងប្អូនប៉ុន្មានអ្នកព្រះសិរីបុត្រលោកម្ដាយលោកពនាមអីឪលោកពនាមអីនៅស្រុកអីឃើញទេដល់ពេលលោកបានបួសទៅបួសហើយលោកទៅឯណាលោកធ្វើអីចុងក្រោយលោកបរិនិព្វានមកបរិនិព្វាននៅឯណាចុងបញ្ចប់អ្ហ្មិចដើរថតរឿងហ្នឹងទៅចាប់ដល់ពីហ្នឹងចាំអស់ហើយញោមហើយដល់ចាំអស់មួយសាមកនិយាយឲ្យញោមស្ដាប់ទៀតមិនរត់តែចាំទៅហើយ។ មែនទេញោមញោមមែនមែនចឹងយ៉ាងណាមិញសម្ដីជាឯកលេខជាតោអសរជាត្រីគឺពាក្យសម្ដីចង់ដឹងល្អឬមិនល្អអាក្រក់ឬមិនអាក្រក់ស្ដាប់មួយថ្ងៃពីរថ្ងៃយកមកវិភាគសិនទៅហើយចាំខ្សែគប់ល្អមិនល្អថ្ងៃមុខជាស្អីនឹងដឹងខ្លួនឯងហើយណាញោមណា។